មោដំរីស្រីចោចាប្រត់ប្រសាពីក្នុងភ្នំណែនមកស្គាល់សម្រងចំការដូចរុកខ្ញុំទុកសុខុំពេញប្រាសូស្រីសំជាងលោកគួយជាសញ្ញាឆ្លើយប្រផាក្តីសុខសាន្តស្មៃវល់វល់យោតាក្តីទុកនឹងរំខានអ្នកបានជីវិតពេលនោះធ្លាយអូចុងកាយោតាបុប្ផាអីសាខាក៏អបចុងកាយសារិការំកស្រែកច្រៀងចម្រៀងអាកាយសប្បាយឆ្ងាយភ្នំដងរែកចុងកាលនេះមុលចិត្តត្បិតសាយន់នឹងសុភ័ណ្ឌចូលជ្រៀតជ្រែងចុងកាលើខ្ញុំឃ្លាតនាងទៅទាំងទឹកភ្នែកគ្រូស្ទើបែកញែកអរ៉ាសុខសាន្តស្មៃវល់វល់យោតាក្តីទុកនឹងរំខានអ្នកបានជីវិតព្រះទូលាអូចុងកាយោតាបុប្ផារិសាខាក្រអបជាប់កាយសារិការំពងស្រែកច្រៀងចម្រៀងអាយសប្បាយឆ្ងាយក្នុងដំរែកអូចុងកានេះមូលចិត្តក្បត់សាយយន់នៅសភ័ណ្ឌចូលជ្រៀតជ្រែងចុងកាលើខ្ញុំឃ្លាតនាងទៅទាំងទឹកភ្នែកគ្រូស្ទើបែកញែកអរ៉ា